ពាលវៈទី5 15រាត្រីវែងចំពោះតែអ្នកភ្ញាក់រលឹកអ្នកដេកមិនលក់យោជវែងចំពោះតែអ្នកនឿយហត់សង្សារវដ្តវែងចំពោះតែបុគ្គលពាលមិនដឹងច្បាស់នៅព្រះសទ្ធំបុគ្គលកាលស្វះស្វែងរកកល្យាណមិត្តបើមិនបានមិត្តដ៏ប្រសើរជាងខ្លួនឬមិត្តដែលស្មើនឹងខ្លួនទេគប្បីប្រព្រឹត្តនៅតែម្នាក់ឯងឲ្យខ្ជាប់ខ្ជួនវិញព្រោះថាសហយតាគុណមិនមានក្នុងបុគ្គលពាលឡើយជនពាលតែងព្រួយលំបាកដោយសេចក្តីសម្គាល់ថាកូនទាំងឡាយរបស់អញមានទ្រព្យរបស់អញមានតាមដែលពិតសូម្បីរបស់ខ្លួនក៏មិនមានចំណងបើកូនទាំងឡាយនឹងរាប់ថាមានអំពីណាបានទ្រព្យនឹងរាប់ថាមានអំពីណាបានអ្នកណាជាមនុស្សពាលហើយដឹងនៅភាពនៃខ្លួនជាជនពាលអ្នកនោះនឹងទៅជាបណ្ឌិតបានខ្លះដោយហេតុដែលដឹងខ្លួនថាជាពាលនោះម្យ៉ាងទៀតអ្នកណាជាមនុស្សពាលមានសេចក្តីប្រកាន់ថាខ្លួនជាបណ្ឌិតអ្នកនោះឈ្មោះថាជាមនុស្សពាលដោយពិតមនុស្សពាលបើចូលទៅអង្គុយចិត្តអ្នកប្រាជ្ញសូម្បីអស់មួយជីវិតក៏ឥតមានដឹងរសធម៌អ្វីឲ្យច្បាស់លាស់ឡើយដូចវែកដែលមិនដឹងរសសម្លវិញ្ញូជនបើចូលទៅអង្គុយចិត្តអ្នកប្រាជ្ញសូម្បីតែមួយរំពេចរមែងយល់រសធម៌ដោយឆាប់រហ័សដោយអណ្ដាតដឹងនៅរសសម្លពួកជនពាលមិនមានប្រាជ្ញាមានខ្លួនដូចជាសត្រូវតែងធ្វើកម្មលិមុដែលជាអំពើមានផលក្តៅក្រហាយបុគ្គលធ្វើកម្មណាហើយរមែងក្តៅក្រហាយឬមានមុខប្រឡាក់ដោយទឹកភ្នែកស្រែកយំទទួលផលនៃកម្មណាកម្មដែលគេធ្វើហើយនោះឈ្មោះថាជាកម្មមិនល្អឡើយបុគ្គលធ្វើកម្មណាហើយរមែងមិនក្តៅក្រហាយឬដល់នៅសេចក្តីពេញចិត្តមានចិត្តល្អទទួលផលនៃកម្មណាកម្មដែលគេធ្វើហើយនោះឯងឈ្មោះថាជាកម្មល្អបាបមិនទាន់ឲ្យផលត្រឹមណាជនពាលតែងសម្គាល់នៅបាបនោះថាដូចទឹកឃ្មុំលុះតែកាលណាបាបឲ្យផលជនពាលទៅប្រទះនៅសេចក្តីទុក្ខក្នុងកាលនោះជនពាលទុកជាបរិភោគភោជនដោយចុងស្បូវរាល់ខែជនពាលនោះក៏មិនដល់មួយចំណិតនៃចំណែកទី16 16លើករបស់បុគ្គលទាំងឡាយដែលមានធម៌បានដឹងឬបានពិចារណាហើយឡើយកម្មលិមុដែលជនពាលធ្វើហើយមិនទាន់ឲ្យផលនោះក៏មានដោយទឹកដោះស្រស់ដែលមិនទាន់ប្រែក្លាយក្នុងមួយរំពេចដូច្នោះបាបកម្មនោះតាមដុតបុគ្គលពាលដោយរងឹកភ្លើងដែលបិទបាំងទុកដោយផេះដូច្នោះការចេះដឹងកាត់ឡើងដល់បុគ្គលពាលគ្រាន់តែដើម្បីសេចក្តីវិនាសប៉ុណ្ណោះរមែងញ៉ាងបញ្ញាឲ្យធ្លាក់ចុះបំភ្លេចបំផ្លាញចំណែកធម៌សគឺកុសលរបស់បុគ្គលពាលនោះភិក្ខុពាលរមែងប្រាថ្នានៅសេចក្តីសរសើរដែលមិនមានក្នុងខ្លួនផងនៅការធ្វើក្នុងខាងមុខគឺជាប្រមុខក្នុងពួកភិក្ខុផងនៅភាពជាអិសរៈក្នុងអាវាសទាំងឡាយផងនៅការបូជាទាំងឡាយក្នុងត្រកូលនៃជនទាំងឡាយដទៃផងភិក្ខុពាលតែងមានសេចក្តីត្រេះរិះថាក្រហោះនិងបព្វជិតទាំងពីរពួកចូលសម្គាល់នៅកិច្ចដែលមនុស្សដទៃធ្វើហើយថាជាកិច្ចរបស់អញវិញអំណាចដ៏ក្រៃលែងរបស់អញចូលមានក្នុងកិច្ចតូចធំណាណាមួយកាលបើយ៉ាងនេះឫស្យានឹងមានះរមែងចម្រើនបដិបទាអាស្រ័យនៅលាភផ្សេងបដិបទាជាដំណើរទៅកាន់ព្រះនិព្វានផ្សេងភិក្ខុជាសាវករបស់ព្រះពុទ្ធដឹងច្បាស់នៅហេតុនោះយ៉ាងនេះហើយមិនគួរត្រេកអរចំពោះសក្ការៈឡើយគប្បីញ៉ាំងវិវេកឲ្យចម្រើនដោយលំដាប់ចប់ពាលវៈទី5